ែនតើបាទឱកាសល្អមែនតើសម្រាប់បងប្អូនឱកាសមានឱកាសប្រាក់បាទម៉ូដែលនេះគឺ promotion Big Sale Note 9បាទ45គ្រឿងគឺ 6G128G និង 8G512G ឱកាសមានឱកាសប្រាក់សម្រាប់ប្រជាជនកុំភ្លេចជួយជិវទាំងអស់គ្នានិងទម្លាក់លេខទម្លាក់ទីតាំងនិងក្រុមការងារនិងតាក់ទងទៅបងប្អូនវិញជាពិសេសកុំភ្លេចជួយ share វីដេអូនេះមួយផងខ្ញុំនឹងរៀប promotion ពិសេសជូនបងប្អូនជាពិសេសគឺ Note 9នេះហើយបាទលេខរៀងទី101បង350ដុល្លារ 6G128 94 95 200បាទ102 360ដុល្លារបាទ 6G128 95 96103បង355 6G128 94 96បាទ104 375 8G512 95 105 400ดอลลาร์ 8G512 98% 106บาท405 8G512 98% นั่ง107บอง 6G128 90% 320ดอลลาร์ติ๊งอดมีเด้บาทนั่ง108 326G128 90% นั่ง109บาทตำไล350 6G128 92% นั่ง110បង 358G512 93% 111 388G512 ឱកាសមានឱកាសប្រាក់96កុំភ្លេចជួយសារផងបិចស៊ីនក្នុងស៊ីនអត់មានកូដក្នុងអត់មានបែកអេក្រង់អីទេកូដអត់មានកូដសរសៃសក់ទេតានីជូនក្រេតអេ112បាទ308បាទ 6G128 ក្រេតអេតែម្ដងបាទតានីបិចស៊ីនទាំងអស់បងណាតានីអេក្រង់អត់កូដក្នុងអត់កូដ113 356G128 95%114បាទ400ដុល្លារ 8G512G98% តែម្ដងនិង115 378G512G94% និង116បាទ308 6G128 97 317 316G90% និង118 326G128 92និង119 306G128 95% បាទនិង120 370ដុល្លារ 6G128 97និង121 376G128 97% និង122 375 6G128 98 123 396G128 ក្រេត A 129 124 6G128 360 95% និង125បាទសឹងតែស្អាតហើយ 98% 8G512 400ដុល្លារ126 376G128 ខ្មៅ 97% 127 398G512 96% 128 398G512 96% 129 385 8G512 95% 130 366G128 95% 131 373 98% 132410ក្រេត A 8G512 ជួយតេញផងកុំភ្លេចសៀកបិចស៊ីនទាំងអស់ក្នុងអត់កូតអេក្រង់អត់កូតទេ133 395 8G512 97% 134 365 8G512 94% 135 395ដុល្លារ 8G512 97% 136 385 8G512 96% 134 400ដុល្លារ 8G512 98ក្រេត A តែម្ដង 8G512 138 498% 139 360ទេចុយម៉ា 8G512 94% និង140 398G512 96 141 8G512 99% 410 142 307 128 97% 143 8G 97% 6G128 308 144 379% ចុយម៉ា 8G512G បងប្អូននិង145 410 8G512 99ក្រេត A តែម្ដងបាទបញ្ជាក់ជូនហៅអីវ៉ាន់នេះគឺស៊ីនទាំងអស់ទាំងបិចទាំងខ្នងអត់កូតទាំងអេក្រង់អត់កូតជាពិសេសគឺមានតម្លៃ special សម្រាប់ប្រជាជនជួយទិញនិងជួយសារបាទគឺមានថែមជូន skin ឆ្នាំងសាក់ gas skin ក្រុមមួយ setតានីជូន2ខែនៃផលិតផល Note 9តម្លៃពិសេសមិនធ្លាប់មាន promotion Big Sale Note 9 RAM 6G128G និង Note 9 RAM 8 512កប់សេរីជូនបងប្អូន complete ជួយ share ឲ្យមកតិចមួយផងបើស្រឡាញ់ជួយ share ឲ្យមួយទៅគឺអស់ចិត្តហើយនឹងមានកម្មវិធីថ្មីៗធ្វើ promotion ជូនបងប្អូនជារៀងរហូតស្រឡាញ់អ្នកនរគ្នាជួបគ្នានៅពេលក្រោយ